PPM បានប្ររូបខូបឈានចូលបានជាលិភីនៅក្នុងអត្តបទសរសេរស្រាវជ្រាវនៅពេលកន្លងមកសាគរៀផលិតអសត់ PPM នីប្រកថ្ងៃទី 18ខែធ្នូបានប្ររូបខូបឈានចូលបានជាប់ជាលិភីបាទខាងសរសេរអត្តបទស្រាវជ្រាវបានល្អនៅរោងចក្ររបស់ខ្លួនឋានៅក្នុងសង្កាត់ចាំចៅក្រមអធិបតីភិបាលរបស់ឯកឧត្តមសុនគុណធររដ្ឋមន្ត្រីបាទរដ្ឋមន្ត្រីប្រតិភូអមសម្ដេចនាយករដ្ឋមន្ត្រីទទួលបន្ទុកបាទសាគរខ្នាតតូចនិងមធ្យមលោកអុកញ៉ាអសត់បណ្ឌិតហៃលីហៀងបាទប្រធានអគ្គនាយកសហគ្រាសផលិតអសត់ PPM បានដឹងថាដើម្បីការអភិវឌ្ឍវិស័យអសត់វិស័យសុខាភិបាលនិងការអភិវឌ្ឍគ្រប់ផ្នែកសម្រាប់កម្ពុជានៅពេលអនាគតសហគ្រាសផលិតអសត់ PPM តែងតែធ្វើការសង្កត់ធ្ងន់ទៅលើគំនិតច្នៃប្រឌិតថ្មីៗជាក់ស្ដែងអសត់គីណាល់គឺជាមិត្តជានិមិត្តរូបនៃគំនិតច្នៃប្រឌិតដែលបានព្យាបាលការឈឺចាប់និងសង្គ្រោះជីវិតមនុស្សជាច្រើនលានអ្នកនៅក្នុងប្រទេសកម្ពុជានិងនៅប្រទេសម្ភៃទៀតនៅក្នុងពិភពលោក ថ្លែងនៅក្នុងឱកាសនោះដែរអាចឧត្តមសុនគន្ធបានកោតសរសើរដល់ការខិតខំប្រឹងប្រែងរបស់សហគ្រាសផលិតអសត់ PPM ដែលបាននាំចេញទៅក្រៅប្រទេសជាច្រើននៃអសត់គីណាល់ដែលបានជាការជួយលើកមុខលំមាត់ប្រទេសជាតិយើងហើយអនុវត្តហើយមានវត្តមានអសត់គីណាល់នៅតាមបណ្ដាប្រទេសជាង20នៅលើពិភពលោកនឹងធ្វើឲ្យគេស្គាល់ប្រទេសកម្ពុជាកាន់តែខ្លាំងឡើងជាពិសេសការប្ររព្ធធ្វើពិធីនេះជាសញ្ញានៃភាពជោគជ័យរបស់អសត់គីណាល់ដែលជាអសត់ទីមួយរបស់
ហើយគឺជាការបោះសាទរនៃការប្ររូបខួបបារបស់សាគ្រីផលិតអសត់ពេលពេលអឹមគឺអសត់គីណាល់និងការប្រគល់រង្វាន់បាទគីណាល់ចំពោះនិស្សិតដែលទទួលបានជាលទ្ធផលក្នុងអត្តបទសរសេរស្រាវជ្រាវនៅពេលកន្លងមកហើយគីណាល់គឺមានវត្តមានគឺ55ឆ្នាំមកហើយហើយក៏បានចែកចាយទៅលើប្រទេសចំនួន20ទៀតនៅលើពិភពលោកផងដែរបាទចា